ចឹងបានអាត្មានិយាយមួយមិត្តអតីតមិត្តភ័ក្តិឥឡូវក៏នៅតែមិត្តភ័ក្តិចឹងដែរតែអតីតជាសាមណៈនៅមួយគ្នាពីមុននោះគាត់ទៅប្រពន្ធគ្រូច្រើនតែកាចកាចប្រពន្ធអ្នកចេះប្រពន្ធបណ្ឌិតអីអីហ្នឹងច្រើនតែកាចកាចហ្នឹងហើយអានោះវាមានកត្តាពីររួមផ្សំទី1បណ្ឌិតហ្នឹងគាត់ច្រឡំយកទ្រឹស្ដីទាំងអស់នោះទៅបដៅប្រពន្ធបដៅមិនបានទេអាហ្នឹងយើងច្រឡំកន្លែងហើយទី2ប្រពន្ធហ្នឹងគាត់មិនគោរពមិនស្ដាប់ដោយសារអីនឹងប្តីអញវាខុសពីភ្នែកសិស្សខុសពីភ្នែកសាធារណជនហ្នឹងហើយប៉ុន្តែអាត្មាគិតថាអ្នកដែលនៅចិត្តអ្នកចេះហ្នឹងបើយើងចេះដាក់ចិត្តស្ដាប់តែបន្តិចចំណេញណាឧទាហរណ៍ថារៀនសូត្រអីមួយចុះជំនាញអីមួយដែលប្តីចេះហ្នឹងបើប្រពន្ធហ្នឹងចង់រៀនដាក់ចិត្តរៀនបន្តិចមនុស្សនៅចិត្តខ្លួនហ្នឹងឯងនុកសួរប៉ុន្តែវាមានទោសទាំងសងខាងច្រើនណាស់អ្នកចិត្តខ្លួនហ្នឹងបរៀនអ្នកចិត្តខ្លួនហ្នឹងល្មាំងល្មោកសួរចុះសួរឡើងស្ដីឲ្យហ่ะប៉ុណ្ណឹងក៏មិនចេះដែរឡើងសលេងអាងនៅគ្នាឯងអាហ្នឹងជាបញ្ហារបស់អ្នកបរៀនដែលគៀកគ្នាមែនតើហ្នឹងវាឡើងសលេងបើទៅបរៀននៅសាលានៅអីដូចជាចេះ diplomatic អីត្រឹមត្រូវហ่ะដល់តែចិត្តខ្លួនឯងហ្នឹងជាតឡើងសលេងអញ្ចឹងអ្នកចិត្តខ្លួនងដែរបាច់រៀនណាបាច់បរៀនក៏បានដែរអញ្ចឹងមួយមានអ្នកអត់ចង់ឲ្យគេស្ដីមួយទៀតមានអ្នកស្ដីឲ្យគ្នាថាប៉ុណ្ណឹងក៏មិនចេះដែរអាហ្នឹងវាទៅវិញទៅមកតម្លាក់បន្តិចម្នាក់បាទមួយដៃគូដែលចេះហ្នឹងថាអញអាចទៅបរៀនអ្នកខាងក្រៅបានហេតុអីដៃគូចិត្តអញអញមិនឲ្យចេះឃើញអាហ្នឹងយើងដាក់ចឹងមកឬក៏ដៃគូដែលមិនសូវចេះរៀនពីដៃគូរបស់យើងថាដៃគូអញជាប្តីអញឬក៏ប្រពន្ធអញទៅបរៀនគេបានយកចំណេះទៅឲ្យគេបានហេតុអីអញនៅចិត្តហ្នឹងអញមិនស្ក្រេបយកខ្លះដាក់ចិត្តបន្តិចម្នាក់មើលបំចំណេញហើយចំណេញណានៅគៀកគ្នាចង់សួរម៉ោងណាក៏បានដែរប៉ុន្តែថាមាននេះរៀងខ្លួនទៅគេនិយាយពាក្យមួយម៉ាត់ថាប្រពន្ធរបស់បណ្ឌិតមិនអាចក្លាយជាបណ្ឌិតបានមកពីអីមាននេះរៀងខ្លួនប្តីមាននេះខ្ជិលប្រាប់ប្រពន្ធប្រពន្ធមាននេះខ្ជិលស្ដាប់ប្តីទៅជាខាតអាហ្នឹងស្មើកែបនៅក្បែរផ្កាឈូកដែលដឹងក្លិនផ្កាឈូកល្មិចចាញ់កន្លងគេនៅឯណាមកក្រេបយកទៅធ្វើសបុកប្រប៉ុណ្ណាណីណាហ្នឹងដៃគូហកឧទាហរណ៍ថាគ្រួសារចុះជាឪពុកជាម្ដាយចុះឲ្យកូនទៅរៀនអស់លុយមកកាណូវិជាអីផ្សេងផ្សេងហ្នឹងអស់លុយមកកាណូហើយឬថាមិនបាច់ដល់ដល់វិជាខាងក្រៅសំបីថាឲ្យបួសឲ្យកូនបួសរៀនចេះធัวចេះអាទៅបរៀនគេដល់ម៉ែឪខ្លួនឯងអត់ស្ដាប់អត់រៀនអាហ្នឹងកូនអញសបាយកូនអញកូនអញហ្នឹងទៅហ្នឹងហើយដល់អញ្ចឹងអត់បានរៀនសបាយនឹងកូនអញកូនអញហ្នឹងទៅកូនពយល់ឲ្យកាន់សិលឲ្យរក្សាសិលអីក៏អត់ស្ដាប់កុំចេះកុំមកបដៅអញតែកូននឹងដើរពយល់គេបានមកកណោឧទាហរណ៍អញ្ចឹងអានឹងខាតស្មានថាខាតណាច់យើងបងលុយឲ្យកូនទៅរៀនបានមកកណោហើយកូនចែកឲ្យយើងខ្លះយើងអ្នកដាំសំតស៊ីផ្លែបានខ្លះមិនមែនស៊ីលុយទេមិនមែនស៊ីលុយកូនឲ្យវិញមិនមែនតែស៊ីផលដែលកូនរៀនចេះអីឲ្យមកប្រាប់យើងបានខ្លះអានោះចន្លៈស្មានថាឆ្លាតព្រោះយើងឧទាហរណ៍យើងអត់បានរៀនច្រើនទេជាម៉ែជាឪគេហ្នឹងអត់បានរៀនច្រើនទេឲ្យកូនទៅរៀនអឺ psychology ឲ្យកូនទៅរៀនផ្នែកចិត្តសាស្ត្រឲ្យរៀនពីច្បាប់ឲ្យរៀនពីស្អីកូនរៀនចប់ច្បាប់ហ្នឹងសួរកូនកូនដូចម៉ែអញ្ចឹងម៉ែគួរចេះច្បាប់អីខ្លះកូនកុំប្រាប់អាណាជ្រៅជ្រៅពេកអាណាមុំមុំម៉ែគួរដឹងពាក់ព័ន្ធដីធ្លីអីចឹងម៉ែមានដីមានអីអាម៉ាអាហ្នឹងម៉ែគួរចេះអីខ្លះកូនកុំឲ្យគេបោកម៉ែបានអាហ្នឹងចំណេញអាហ្នឹងមានន័យថាម៉ែឪហ្នឹងចេះបានស៊ីផលនឹងខ្លះដែរព្រោះឲ្យកូនរៀនអស់លុយច្រើនណាមិនសบายចិត្តនឹងកិត្តិយសកូនតែប៉ុណ្្នឹងទេមិនសบายចិត្តនឹងសบายចិត្តនឹងកូនឲ្យលុយចាយប៉ុណ្្នឹងទេឲ្យវាបានស៊ីចំណេះពីកូននឹងខ្លះដូចយើងដាំស្វាយហ្នឹងឲ្យបានស៊ីស្វាយនឹងខ្លះអញ្ចឹងណា បន្តទៀត។